បើចឹងលំហាត់នេះគឺវាមានតិចនិចដោះស្រាយច្រើនប៉ុន្តែអ្វីដែលយើងត្រូវយល់ហ្នឹងគឺយើងត្រូវដឹងថាហេតុអ្វីបានយើងត្រូវបំពេញលេខប្រមាណលេខប្រមាណនៅក្នុងនេះចឹងដើម្បីដឹងថាយើងត្រូវបំពេញលេខប្រមាណលេខប្រមាណក្នុងនេះឥឡូវយើងទៅមើលជាមួយលោកគ្រូទាំងអស់គ្នាសិនបាទឥឡូវគឺអ្វីដែលយើងត្រូវដឹងគឺដូចជាដក1បូកនឹង1ស្មើប៉ុន្មានបាទអញ្ចឹងបើសិនជាយើងមានដក1ហើយយើងមានបូក1បាទអញ្ចឹងគឺវាស្មើនឹង0ជាងហេតុអីបានជាដក1បូក1ស្មើ0បាទអញ្ចឹងយើងឧទាហរណ៍ងាយងាយដូចជាឥឡូវយើងខ្ចីលុយគេ10000ហើយយើងបានសងគេ10000វិញអញ្ចឹងយើងនៅជំពាក់គេទៀតអត់បាទអញ្ចឹងយើងប្រកាសជាអត់ជំពាក់គេទៀតទេអញ្ចឹងយើងស្មើ0ហើយបាទអញ្ចឹងអាដក1នេះយើងតំណាងឲ្យចាប់ទុកថាប្រាក់ជំពាក់ឬក៏ប្រាក់ខាតហើយអាបូក1នេះគឺដូចជាយើងចាប់ទុកថាប្រាក់សងឬក៏ប្រាក់ចំណេញអញ្ចឹងអញ្ចឹងឧទាហរណ៍កន្លែងនេះបើសិនជាយើងនិយាយពីយើងជំពាក់គេ10000ហើយយើងបានសងគេ10000វិញហើយអញ្ចឹងមានន័យថាយើងរួចគ្នាអញ្ចឹងចម្លើយវាគឺស្មើ0នេះបាទ0អញ្ចឹងអានេះឧបមាថាបើសិនជាយើងជំពាក់គេ20000យើងសងគេអស់10000គឺយើងនៅជំពាក់គេ10000អញ្ចឹងនេះបើយើងជំពាក់គេ20000យើងសងគេ10000យើងនៅជំពាក់គេ10000អញ្ចឹងតាំងដោយសញ្ញាដកចុះនេះតើយើងជំពាក់គេប្រមាណទៅយើងសងគេអស់12ហើយនៅសល់ដក17ទៀតអញ្ចឹងប្រកាសជាយើងជំពាក់គេដក29ហើយយើងសងគេ12ហើយទៅយើងនៅជំពាក់គេដក17ទៀតបាទនេះបាទអញ្ចឹងនេះខាងអវិជ្ជមាននេះវាលើខាងវិជ្ជមាននេះប្រហែលអញ្ចឹងវាសល់ខាងអវិជ្ជមានហើយបាទអញ្ចឹងចម្លើយវាប៉ុណ្ណឹងអញ្ចឹងយើងត្រូវបំពេញលេខដក29មកត្រូវហើយអញ្ចឹងវិធីមួយទៀតយើងអាចដោះស្រាយតាមសមីការក៏បានដែរយើងអាចដោះស្រាយតាមសមីការក៏បានដែរឧទាហរណ៍ថាកន្លែងនេះយើងអត់ដឹងថាវាប៉ុន្មានទេអញ្ចឹងយើងអាចតាំងកន្លែងហ្នឹងដោយ x បូកជាមួយនឹង12ស្មើដក17អញ្ចឹងកន្លែងនេះយើងអាចលើកយើងយើងចង់រក x យើងលើកអាដកអាបូក12នេះទៅខាងអង្គទី2ទៅព្រោះយើងដោះស្រាយតាមសមីការអញ្ចឹងវានៅសល់កន្លែងនេះ x បូក12ស្មើដក17អញ្ចឹងយើងចង់រក x យើងលើកបូក12នេះទៅអង្គទី2អញ្ចឹងយើងលើកទៅអង្គទី2គឺវាផ្លាស់ប្ដូរសញ្ញាគឺវាទៅជាដកចាពីរនេះយើងសរុបបញ្ចូលគ្នាមកគឺស្មើដក29បាទអញ្ចឹង x របស់យើងគឺស្មើដក29អញ្ចឹងយើងគ្រាន់តែយកដក29មកពេញកន្លែងហ្នឹងមកអង្គទាំងពីរហ្នឹងគឺវាមានសមភាពវាវាស្មើគ្នាហើយអញ្ចឹងមានតែប៉ុណ្្នឹងទេអញ្ចឹងជួបគ្នានៅវីដេអូក្រោយបើមានចម្ងល់អីយើងអាច comment នៅខាងក្រោមវីដេអូបាទសូមអរគុណ។